ស្រីពុកម៉ែបងប្អូនទាំងគ្នាសួស្ដីសួស្ដីគុំកញ្ញា KH Money Online អូខេថ្ងៃនេះខ្ញុំមានហ្គេមថ្មីដែលចង់ចែកលេខពុកម៉ែបងប្អូនទាំងគ្នារកលុយជាមួយហ្គេមមួយនឹងទីដែរអូខេតោះឥឡូវកុំអោយខាតពេលយូរចូលទៅកាន់ Play Store តែម្ដងដើម្បីដំឡើងហ្គេមមួយនឹងអូខេទៅពេលពុកម៉ែបងប្អូនទាំងគ្នាចូលទៅកាន់ Play Store សុំសើចឈ្មោះហ្គេមមួយនេះទៅអូខេនេះហ្នឹងហើយនេះគឺជាហ្គេមដែលខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនទាំងគ្នាអូខេនេះដែលខ្ញុំចង់បង្ហាញអូខេហ្នឹងហើយខ្ញុំនឹងដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំពុកម៉ែបងប្អូនទាំងគ្នាគាត់ចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំទៅខ្ញុំដាក់ link ទៅពុកម៉ែបងប្អូនទាំងគ្នាសូមចុចតាម link ហ្នឹងទៅនឹងមកមកដល់កន្លែងហ្នឹងហើយដើម្បីដំឡើងកម្មវិធីហ្នឹងលេងអូខេដោយសារតែខ្ញុំបានដំឡើងរួចហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាសូមធ្វើការសម្រាប់បងប្អូនគ្នាទៅហ្គេមហ្នឹងគឺហ្គេមកោះកាថងបងវល់បានលុយហងគឺងាយស្រួលមែនទែនអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរសូមចូលទៅកាន់ហ្គេមហ្នឹងតែម្ដងនៅពេលពុកម៉ែបងប្អូនទាំងគ្នាមកកាន់ហ្គេមហ្នឹងគេឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹងsign up ជាមួយនឹង Facebook អូខេតោះឥឡូវ sign up ទាំងអស់គ្នាសូមចុចពីខាងក្រោមហ្នឹងមកអូខេនៅពេលមកដល់តម្រងបែបហ្នឹងយើងរងចាំវាតិចតើវាដល់100ហើយអូខេនៅដល់ពេលដល់តម្រងយើងចុច file វាទៅអូខេយើងធ្វើការចុចជាតម្រងអញ្ចឹងទៅគឺវានឹងអស់ហើយអូខេយើងទទួលបាន 20,000 អូខេចុចតាមគេទៅហ្នឹងហើយហើយចុចតាមគេដែរទៅអូខេយើងធ្វើការកោកាទៅហ្នឹងហើយឥឡូវយើងបាន50ហើយយើងមើលពាណិជ្ជកម្មតិចទៅពុកម៉ែបងប្អូនទាំងគ្នាអូខេហ្នឹងហើយខ្ញុំធ្វើការបិទសម្លេងអូខេយើងអាចធ្វើការចុចទៀតបើសិនជាលេង7-3ដងយើងទទួលបាន100ឡាអូខេតែយើងទទួលបានតែ1ឡាទេអ្នកទាំងគ្នាដោយសារតែលេង7នឹងវា2ដងងាយស្រួលមែនទែនជាមួយហ្គេមហ្នឹងប្រហែលបងប្អូនទាំងគ្នាយើងអាចរកលុយ free ជាមួយនឹងហ្គេមហ្នឹងអូខេធ្វើការចុច find ដែរហើយធ្វើការចុចកន្លែងកដោហ្នឹងមើលអូខេឥឡូវយើងធ្វើការចុចនេះអូខេនៅពេលយើងបាន1ឡាវាឲ្យយើងមកប្រវល់យកលុយកន្លែងនេះអូខេជាមើលតើឲ្យតើឲ្យនឹងបានលុយបានអីទេតើឲ្យប៉តបានកាក់អ្នកទាំងគ្នាធ្វើការចុចមួយទៀតចឹងកន្លែងហ្នឹងគឺគេឲ្យយើង20វីដេអូសម្រាប់យើងលេងដើម្បីមើលពាណិជ្ជកម្មទៅយើងនឹងចង់និយាយថានៅពេលដែលយើងមើលចប់ពាណិជ្ជកម្មយើងអាចបង្វល់អាកងបានដើម្បីបានកាក់ឲ្យនឹងបានលុយអូខេហ្នឹងហើយតោះធ្វើការចុចតើហើយចាំមើលមើលអូខេវាចូលគេអូចូលកាក់ទៀតហើយអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងអាចចុចមើលបានខ្ញុំទៅមើលបានមួយទេឥឡូវធ្វើការចុចមើលមួយទៀតអ្នកទាំងអស់គ្នាអូខេបើសិនយើងប្រឹងលេងប្រហែលជាអាចរកលុយបានងាយស្រួលជាមួយនឹងហ្គេមហ្នឹងហ្នឹងហើយឥឡូវចាំពាណិជ្ជកម្មវាទីពួកបងប្អូនទាំងគ្នាសារវារៀងយូរតិចអូខេនឹងហើយចាំតិចពុកម៉ែបងប្អូនទាំងគ្នាអូខេយើងចុច find ទៅហើយចុចមួយទៀតទៅអូខេថាអត់ link អូខេឥឡូវខ្ញុំក៏បង្ហាញពុកម៉ែបងប្អូនទាំងគ្នាតែប៉ុណ្្នឹងទេហើយជាមើលយើងធ្វើការទៅចុចនៅផ្សេងទៀតកន្លែងនេះដូចជាកន្លែងទិញរបស់របរមិញពុកម៉ែបងប្អូនទាំងគ្នាវាសារវាថ្មីដែរអញ្ចឹងណាខ្ញុំអត់ស្អីដឹងដែរអូអានេះនិយាយទៅបើ5លានកាក់វាបូកនឹងវាអត់មានបូកអីទេអ្នកទាំងគ្នាហើយមិនគេដាក់ iPhone អញ្ចឹងអ្នកទាំងគ្នាជាមួយខ្ញុំសុំមើលតិចមើលអូមានអ្នកលេងច្រើនអ្នកនរគ្នា
Ok. Này, bởi sao dương phải chỉ dương ban nữ cả tầng ớt nâng khi dương ai nhịp mà nhỉ, dương ai tinh vào bó nữ ở bài thả online này nếu được lấy nhận ở nhận ở cái này chắc bị đọc là tới khi dương ai tinh online mà này dương ai tinh được không nữa. Ok, sao thì dương ở toàn miền là vào bó ấy chứa khi dương miền tập phần năng tích khi nè đi chia bò bò tiếng Anh này thì riêng phải chỉ riêng ai tiếng bản với việc đặt bò bò online hay có ăn miếng lại đỏ lưới này. Ok, game này ăn miếng lại đỏ lưới đi thế cứ miếng ta lại cao cá tới cứ riêng ai từ tua ở từ tua bán lưới bán cả năng tập năng nền tảng này. Ok, hay dùng mưa bình định chắc chắn để sao ta nhóm chơi mới chẳng phục mà bong bong đọc nha anh lên bán thì ca lên bán. Ok, cứ game nâng cứ mình tập năng tế xin rạp ca chạy lên phục mà bong bong đọc nha và xin chì mình cũng học khó chứ cơ lại ná xong mà chia sẻ phí xin rạp phục mà bong bong đọc nha hông. Ok, bà mình xin mà chắc mấy công việc chui subscribe hay đặt xin nhạc cận năng hay chui like nhạc mùi phong. Ok, xin rạp xin mà chắc chắc cột của chui like nhạc mùi bà này. Ok, nâng này. Ok, chúc nha nơi video cào.